ដើម្បីបន្តទៀតពីព្រោះថាយើងនឹងធ្វើការចាប់រង្វាន់ជូនទៅដល់បងប្អូនទាំងអស់គ្នាចាសសូមអរគុណអរគុណច្រើនពេលវេលាដែលបេក្ខជននិងបេក្ខនារីនៅខេត្តបន្ទាយមានជ័យទន្ទឹងរង់ចាំគឺបានឈានចូលមកដល់ហើយក៏ប៉ុន្តែមុននឹងប្រកាសលទ្ធផលសូមអនុញ្ញាតផ្ដល់នៅចំណាប់អារម្មណ៍ពីគណៈកម្មការទាំង 3 រូបរបស់យើងជូននៅចំណុចខ្វះខាតនិងចំណុចពិសេសរបស់បេក្ខជននិងបេក្ខនារីសូមក្រុមបញ្ជាការគណៈកម្មការចាបាទ អរគុណដល់ពិធីករពិធីការនេះទាំងបីដែលផ្ដល់លទ្ធភាពឲ្យដល់គណៈកម្មការយើងខ្ញុំតាងនាមគណៈមេវិយោគឺខ្ញុំសូមមានមតិណែនាំមួយចំនួនដូចតទៅសូមក្មួយៗចងចាំថាច្រៀងចម្រៀងដាច់ខាតកុំត្រាប់សំឡេងសូមត្រាប់បទចម្រៀងព្រោះសំឡេងយើងម្នាក់ៗមិនអាចដូចគ្នាទាំងអស់ទេនឹងកត្តាសំខាន់លើសំឡេងកត្ត កត្តាកំណត់គឺសំឡេងកត្តាសំខាន់គឺចង្វាក់ប៉ុន្តែក្មួយទាំង3នាក់ចង្វាក់បានក្រាន់បើដែរហើយប៉ុន្តែក្នុងនោះមានចំណុចខ្វះខាតទាំងឡាយដូចខ្ញុំលើកឡើងដោយតទៅទី1កាលណាច្រៀងបទចម្រៀងត្រូវក្តាប់ឲ្យបានពេលមេឡូឌីឲ្យត្រូវចម្រៀងនោះកុំឲ្យខុសមេឡូឌីទី2គិតពីនុយអង្គទី3គិតពីទីតមហើយក្នុងនោះសំខាន់បំផុតគេហៅមឺស៊ីដតង គឺរយៈណាត់នៃសំឡេងកុំអោយអូសកុំអោយពង្រួញនេះជាលក្ខណៈផ្ដាល់បន្ទុកបើសិនជាប្រអូសពាកខុសពីមឺស៊ីដតង់គឺអបបន្ទុកអានឹងកត្តាសំខាន់កន្លែងហ្នឹងហើយមួយទៀតច្រៀងសំឡេងឲ្យស្មើហើយកុំអោយបំពងកាលណាបំពងគឺមានលក្ខណៈខុសបច្ចេកទេសហើយច្រៀងតាមធម្មតាពីរោះតាមធម្មជាតិរបស់យើងនេះជា មតិណែនាំដល់តិចតួចរបស់ខ្ញុំហើយនឹងសូមផ្ដាំផ្ញើដែរបើសិនជាជាប់បានជ័យលាភីហើយត្រូវប្រឹងកែទៅតាមអវ៉ាតនេះណាសូមអរគុណបាទអរគុណដល់អនុសាសន៍របស់គណៈកម្មការទាំង3រូបដែលបានផ្ដល់ជូនដល់បេក្ខជនបេក្ខនារីនៃកម្មវិធីចែងចាំងដោយតារាឆ្នាំ2015ជាមួយនឹងតន្ត្រីកូកាកូឡាពេលវេលារំភត់ឬក៏សបាយរីករាយរបស់ បេក្ខជនបេក្ខនារីគឺបានឈានចូលមកដល់ហើយជាដំបូងចង់ឲ្យបងប្អូនដែលនៅទីនេះផ្ទាល់ជួយផ្ដល់សម្លេងស្វាគមន៍មុននឹងប្រកាសលទ្ធផលឲ្យខ្លាំងមួយមកបានលើកចាំអរគុណអ្នកទាំងបីចាសម្រួលអារម្មណ៍តិចទេពីព្រោះថាតិចទៀតយើងនឹងបានដឹងនៅលទ្ធផលហើយចាចង់ដឹងពីអារម្មណ៍របស់ទាំងហើយមិនធំអ្វីៗអរគុណអ្នកទាំងបីផ្ទាល់ចាអរគុណសម្រួលអារម្មណ៍ណាអ្នកដែលលឺឈ្មោះផ្លាកឈ្មោះរបស់យើងលេខ1លេខ2ដឹង
ខ្ញុំសូមរៀបរាប់ពីសម្រាប់បែកកភិបនៅខេត្តបន្ទាយមានជ័យបានទៅលើបែកខាលេខម៉ានបែកខាសូមអត់សិនអូនេះខ្ញុំរំភើបជំនួសពួកគាត់លេខម៉ានបងប្អូន ไปค่ะไปค่ะนรีติปีจะสมชรวมอบอสาโตอ๋อคนช้างเขียนบ้านโซมเอิญบัดโลกไม่รัตนาล้างประกอบรบวนชูนดอลเนี่ยชดเชลีบีประจำแขวนบอนดีเมียนชัย จ้าส้มชรวมอบอสาโตดาวปอนสไรนิตาจ้าให้จำพวกเนี่ยได้เหมือนบ้านตัวเจลิพีจากกลุ่มไอออนสปอนเซอร์สำหรับบ้านนะสำหรับสันบ้านอ๋อคุณวัตเตอร์เมียนลูกบีรถนะคุณหมอให้อ๋อคุณดอนเนี่ยชี้เนี่ยประจำแพทย์อ๋อคุณไออันยาสำหรับบ้านเตรียมครูนสำหรับคราวตีดยังจะรุมเวียนจ้าจ้าคุณนารีเต็มน้องปิงบังไง บ้านก็สบายจัดไปอ่ะเอาคนนะเอาคนอาจสำหรับบ้านเตรียมครูนโดยที่พนมตักดอมสำเร็จระบายยื่นแต่ปรากฏแวะประดับพรอดในริชนีพนมเป็นให้บางคนแต่ก็คลิกกำลังโชว์รูมตัวสนะขาดระบายยื่นชอบก็เฉียบหมกหมดระบายเนี่ยขาดบันทีมินเซได้ยื่นทั่วการประกวดริชนีพนมเป็นคือในไงตีดับใบใครมีเนี้ยชั้นนำปีปอนด์ดับพรำให้สำหรับมาจุ่ยดอกนี้เนี่ยดานในขาดบันโตบันตัวสำหรับใครคือบัตรดับบ้อง สำหรับใครที่ยังในบรรทออตามชมเป็นใครสิ่งโครงสิ่งเดียดโดยเฉพาะจีเจทไปกับจนอคณีเนี่ยได้เตรียมครูมาให้ทิพย์กับบ้านคืนได้กูรบครูนให้เนี่ยได้บ้านประลองจบการปีสำหรับมนุษย์กับบ้านคืนปีสมัครพิบบอกได้กูครูโดยให้ให้จังอคณีเนี่ยได้เตรียม
បាទចូលរួមនឹងកម្មវិធីសូមពង្រឹងស្មារតីនិងពង្រឹងសមត្ថភាពហាត់រៀនបន្ថែមនៅសម្លេងរបស់ខ្លួនឲ្យកាន់តែមានបទពិសោធន៍ឲ្យកាន់តែខ្លាំងឡើងក្នុងការប្រឡងចម្រៀងចា៎អរគុណនាងខ្ញុំសូមបញ្ជាក់បងម្ដងទៀតចំពោះបងប្អូនទាំងអស់គ្នាអ្នកដែលអត់ទាន់បានជាវនៅផលិតផលកូកាកូឡាសូមរួមរាល់ឡើយពីព្រោះថានៅក្នុងថ្ងៃនេះយើងមានផ្ដល់សម្ដែងជូនទៅដល់បងប្អូនទាំងអស់គ្នាដែលរង្វាន់របស់យើងមានច្រើនមែនទែន
ជាច្រើនទៀតដល់ជូនបងប្អូនដូច្នេះសូមរុះរាន់ឡើងបញ្ជូនសិលក្ខណៈរបស់បងប្អូនទាំងអស់គ្នាមកកាន់វេទិកាចា៎អរគុណច្រើនវគ្គនេះគឺយើងបានមកជួបនៅបទចម្រៀងបន្តហើយខ្ញុំបាទក៏សូមផ្ញើជូនភាសាសប្បាយរីករាយនេះជូនបងប្អូនដែលនៅបន្ទាយមានជ័យនៅតាមគេហដ្ឋានដែលកំពុងតែទស្សនាជាមួយនឹងការប្រគំតន្ត្រីកូកាកូឡាឆ្នាំ2015ប្រាំផ្ញើជូនខាងអេប៊ីអូនិងអ៊ីស៊ីទាំងអស់គ្នាមករីករាយជាមួយនឹងបទចម្រៀង
Tết sáng nay đôi ta tay vào sông chơi.